កូរ៉េខាងជើងបង្កើនការធ្វើសម្យុទ្ធកងទ័ពជាបន្តបន្ទាប់ស្ថានីយ៍ទូរទស្សន៍ KOT របស់រដ្ឋាភិបាលកូរ៉េខាងជើងបានផ្សព្វផ្សាយរូបភាពលោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងអង្គុយធ្វើជាប្រធានដឹកនាំកិច្ចប្រជុំគណៈកម្មការកងទ័ពនិងគណៈបក្សកុម្មុយនីកាលពីថ្ងៃទី6ខែកុម្ភៈលោកគីមចុងអ៊ុនប្រកាសថានឹងបង្កើនការធ្វើសម្យុទ្ធកងទ័ពកាន់តែច្រើននិងត្រៀមខ្លួនធ្វើសង្គ្រាមផងដែរស្ថានីយ៍ទូរទស្សន៍ KOT រាយការណ៍បន្តថាកិច្ចប្រជុំនេះបានពិភាក្សាគ្នាអំពីភារកិច្ចកងទ័ពនិងនយោបាយសំខាន់ៗសម្រាប់ឆ្នាំ2023និងបញ្ហារយៈពេលវែងទាក់ទងនឹងទិសដៅការពង្រឹងកងទ័ពកូរ៉េខាងជើងការពិភាក្សាគ្នាក្នុងកិច្ចប្រជុំគឺអំពីប្រធានបទការពង្រឹងនិងរឹតបន្តឹងយ៉ាងម៉ត់ចត់លើកងកម្លាំងបដិបត្តិការសម្យុទ្ធរបស់កងទ័ពដើម្បីទប់ទល់នឹងស្ថានភាពបច្ចុប្បន្ននិងត្រៀមខ្លួនធ្វើសង្គ្រាមជាមួយគ្នានេះតាមផ្កាយរណបរបស់ឯកជនបានបង្ហាញរូបភាពកងទ័ពកូរ៉េខាងជើងកំពុងវឹកហាត់នៅទីក្រុងឃ្យុងយ៉ាងគេគិតថាពេលនេះកូរ៉េខាងជើងកំពុងតែបង្ហាញសព្វាវុធនិងឥទ្ធិពលរបស់ខ្លួនដើម្បីអបអរសាទរខួបនៃការបង្កើតកងទ័ពនៅថ្ងៃទី8ខែកុម្ភៈចំណែកប្រទេសកូរ៉េខាងត្បូងបញ្ជាក់ថាកំពុងតែតាមដានសកម្មភាពវឹកហាត់បន្តបន្ទាប់របស់កូរ៉េខាងជើងដែលពាក់ព័ន្ធនឹងខួបខាងលើនេះ